ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាចានេះមកតេស្តជ្រក់របស់ខ្ញុំដែលខ្ញុំធ្វើបានមួយយប់ខ្ញុំធ្វើឲ្យខ្ញុំទុកបានមួយយប់ហើយបើកមកក្លិនឡើងឈ្ងុយហ្មងបងប្អូនសម្រាប់មកតេស្តជ្រក់នេះគឺងាយស្រួលធ្វើហើយអ្វីដែលសំខាន់ហ្នឹងយើងធ្វើហើយយើងអាចទុកញ៉ាំបានយូរខែយើងទុកទូទឹកកកបងប្អូនញ៉ាំបានយូរខែហើយអត់មានខូចទៅណាទេហើយសម្រាប់មកតេស្តជ្រក់របស់ខ្ញុំនេះគឺមកតេស្តខ្ញុំបេះពីលើដបូលផ្ទះហ្មងនិយាយទៅយើងដាំនៅលើដបូលផ្ទះមួយដើមទុកចោលយ៉ាងទៅត្រូវការញ៉ាំត្រូវការធ្វើជ្រក់អីយើងអាចបេះមកភ្លាមធ្វើបានភ្លាមអញ្ចឹងមានតែមួយដើមគឺអាចញ៉ាំបានហើយបងប្អូនស្រួលនិយាយទៅសម្រាប់ម្ទេសនេះគេហៅថាម្ទេសអាចសัตว์ណាបងប្អូនត្រូវហ៎បើដឹងជួយប្រាប់ខ្ញុំផងហើយជាភាសាអង់គ្លេសម្ទេសនេះគេហៅថា bird eye chili ឬក៏ Thai chili អញ្ចឹងណាហើយនិយាយឃើញថាទូអញ្ចឹងឯងបងប្អូនតែហឹលណាតែហឹលឆ្ងាញ់ណាបងប្អូនហ្នឹងខ្ញុំបេះយកទៅធ្វើជ្រក់ម្ទេសបេះទាំងទុំទាំងក្រហមទាំងខៀវដែរអញ្ចឹងបេះយកទាំងអស់ហ្មងឲ្យតែល្មមថាអូវាចាស់ហើយទុំហើយយើងបេះយកទៅធ្វើជ្រក់ញ៉ាំទុកបានយូរហើយឆ្ងាញ់ទៀតអញ្ចឹងសម្រាប់ការធ្វើជ្រក់ម្ទេសរបស់ខ្ញុំបងប្អូនតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាបងប្អូនអញ្ចឹងម្ទេសរបស់យើងបេះស្លឹកបេះធាងអីឲ្យស្អាតហើយយើងយកវាមកលាងទឹកឲ្យស្អាតពី3ទឹកអញ្ចឹងទៅណាបងប្អូនលាងទឹកហើយយើងទុកវាឲ្យស្រស់ទឹកឲ្យស្ងួតចាយកបន្ទាប់មកយកខ្ទឹមមកបកសបកហើយសម្រាប់ខ្ទឹមរបស់ខ្ញុំក្នុងការធ្វើជ្រក់ម្ទេសនេះគឺខ្ញុំប្រើ4មើមធំបងប្អូនយើងបកសបកខ្ទឹមនឹងឲ្យស្អាតហើយយកខ្ទឹមនឹងទៅលាងទឹកសម្អាតឲ្យស្អាតដែរហើយបន្ទាប់ពីយើងលាងទឹកសម្អាតឲ្យស្អាតហើយខ្ទឹមនឹងគឺយើងត្រូវការកាត់វាកង់តូចល្មមដើម្បីងាយស្រួលក្នុងការយើងដាក់ចូលកន្លលាយជាមួយនឹងម្ទេសរបស់យើងបងប្អូនហើយសម្រាប់ខ្ទឹមគឺបងប្អូនអាចដាក់ច្រើនឬក៏តិចតាមចំណង់ចិត្តរបស់បងប្អូនចាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំប្រើត4មើមនេះទេខ្ទឹមមកបងប្អូនអញ្ចឹងបន្ទាប់ពីយើងកាត់ខ្ទឹមរួចហើយយើងទុកមួយលើហើយមកដាំទឹកសម្រាប់ទឹកនេះខ្ញុំដាំឲ្យពុះចាទុកឲ្យវានៅអ៊ុនបានយើងយកមកលាយជាមួយនឹងទឹកខ្មេះអញ្ចឹងសម្រាប់ការលាយនេះគឺមានទឹកក្តៅអ៊ុនដែលយើងដាំមិញទឹកខ្មេះហើយស្ករស2ស្ព្រាបាយព្រមទាំងអំបិលហើយកូរឲ្យសព្វហើយឲ្យវាលាយស្ករអំបិលនឹងចូលហើយយើងទុកមួយផ្នែកសិនចាឥឡូវយើងមកចាប់ផ្ដើមរៀបខ្ទឹមហើយនឹងម្ទេសរបស់យើងដាក់ចូលកន្លសម្រាប់ខ្ទឹមជ្រក់នេះគឺចង់និយាយថាយើងកាត់កង់តូចៗទៅងាយស្រួលញ៉ាំដែរបងប្អូនហើយយើងរៀបម្ទេសដាក់ពីលើមកសម្រាប់ម្ទេសហ្នឹងគឺខ្ញុំបេះមិញគឺខ្ញុំដាក់ទាំងអស់ហ្មងណាបន្ទាប់មកគឺយើងចាក់ទឹកដែលយើងលាយមិញចូលហើយរួចជាការស្រេចហើយបងប្អូនបិទគម្របទៅហើយទុកនៅខាងក្រៅទូទឹកកករយៈពេល3យប់ដើម្បីឲ្យម្ទេសនឹងចូលជាតិណាបងប្អូនចានេះម្ទេសរបស់ខ្ញុំដែលខ្ញុំបានទុករយៈពេល1យប់អញ្ចឹងពេលបើកមកឡើងឈ្ងុយហ្មងបងប្អូនយើងអាចញ៉ាំបានសម្រាប់1យប់ហ្នឹងតែគ្រាន់តែថាវាមិនទាន់សូវជូរអីហ្មងទេតែយើងអាចញ៉ាំបានដើម្បីឲ្យជូរគឺយើងទុករយៈពេល3យប់អីចឹងទៅហើយនៅពេលដែលម្ទេសយើងជូរហើយយើងយកវាដាក់ក្នុងទូទឹកកកទុកញ៉ាំបានរាប់ខែញ៉ាំជាមួយនឹងកាទៀវមេឆាជ្រក់ជាមួយនឹងត្រីអាំងអីក៏ត្រូវជាតិគ្នាដែរបងប្អូនគឺឆ្ងាញ់ហ្មងចាអញ្ចឹងសម្រាប់វីដេអូដែលធ្វើម្ទេសជ្រក់របស់ខ្ញុំក៏បានដល់ទីបញ្ចប់អរគុណបងប្អូនដែលបានទស្សនាបាយបាយជម្រាបលា